បងប្អូនជំរាបសួរបងប្អូនទាំងអស់ជាពិសេសយុវជនខ្មែរបាទថ្ងៃនេះដោយសារតែមានព័ត៌មានទាក់ទងនឹងយុវជនបាតកោយុវជនពេញក្មេងនៅកូរ៉េខាងត្បូងនិងនៅជប៉ុនក៏ដូចជាបងប្អូនជាប្រវត្តិខ្មែរយុវជនខ្មែរជាវិញពិភពលោកដែលបានងើបឡើងតវ៉ាទាក់ទងនឹងការប្រឆាំងទាមទារឲ្យរដ្ឋាភិបាលកម្ពុជានឹងដកខ្លួនចេញពីគម្រោង CLV ឬក៏គម្រោងអភិវឌ្ឍត្រីកោណរួមរវាងកម្ពុជាវៀតណាមនិងឡាវបាទប៉ុន្តែមានបញ្ហាចម្រូងចម្រាសទាក់ទងនឹងច្បាប់បាតកម្មឬក៏ការធ្វើបាតកម្មដែលយើងពិបាកនឹងជឿឬក៏ពិបាកចាត់ត្រង់ថាខាងផ្នែកអាជ្ញាធរបានលៀបពួរឲ្យយុវជនទាំងនោះថាជាក្រុមទៀមឬក៏ជាក្រុមផ្ដុំរដ្ឋាភិបាលអញ្ចឹងតែហើយក៏មានកងប្រដាប់អាវុធទាំងប៉ូលីសទាំង PM បានពង្រីកទ័ពហាក់ដូចជាចេញទៅច្បាំងដូច្នេះយើងមើលមកច្បាប់ណាយើងអប់រំច្បាប់យើងសិក្សាអំពីច្បាប់រដ្ឋធម្មនុញ្ញយើងទាំងអស់គ្នារដ្ឋធម្មនុញ្ញយើងក្នុងមាត្រាទី37និយាយថាសិទ្ធិធ្វើកតកម្មនិងធ្វើបាតកម្មដោយសន្តិវិធីត្រូវយកមកអនុវត្តនៅក្នុងក្របខ័ណ្ឌនៃច្បាប់ឥឡូវយើងក្របខ័ណ្ឌនៃច្បាប់បាតកម្មយើងមានហើយនៅក្នុងនេះខ្ញុំគន់តែលើកមាត្រាទី16និងមាត្រាទី17ណាអ្នកដឹកនាំធ្វើបាតកម្មដោយសន្តិវិធីត្រូវទទួលខុសត្រូវក្នុងការចាត់វិធានការសមស្របដើម្បីរក្សាឲ្យបានថាការធ្វើបាតកម្មនេះនឹងប្រព្រឹត្តទៅដោយសន្តិវិធីនិងតាមលក្ខខណ្ឌដូចខាងក្រោមជូនដំណឹងបាទត្រូវជូនដំណឹងហ្នឹងហើយជូនដំណឹងដល់អ្នកចូលរួមអំពីការទទួលខុសត្រូវរបស់ខ្លួនដូចមានចែងក្នុងចំណុចទី3នៃមាត្រានេះទី2ពិភាក្សានិងសហការជាមួយមន្ត្រីមូលដ្ឋាននឹងអាជ្ញាធរមានសមត្ថកិច្ចដែលពាក់ព័ន្ធដើម្បីធានាឲ្យការធ្វើបាតកម្មប្រព្រឹត្តទៅដោយសន្តិវិធីទី3រក្សាសណ្ដាប់ធ្នាប់របៀបរៀបរយឲ្យបានល្អនិងត្រឹមត្រូវតាមពេលវេលានិងទីកន្លែងកំណត់គិតពីការចាប់ផ្ដើមរហូតដល់ការបញ្ចប់ទៅវិញនៃការធ្វើបាតកម្មដោយសន្តិវិធីទី17នេះសំខាន់ណាស់បងប្អូនទាក់ទងនឹងប៉ូលីសទាហាននឹងទៅធ្វើយ៉ាងម៉េចទូរនីតិរបស់ខ្លួនឯងនឹងទី17មាត្រាទី17អាជ្ញាធរមានសមត្ថកិច្ចត្រូវចាត់វិធានការការពារដល់ក្បួនបាតកម្មដោយសន្តិវិធីដើម្បីធានារក្សាសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈឲ្យបានល្អប្រសើរហើយមិនត្រូវជាជ្រេកដល់ការប្រព្រឹត្តទៅនៃការធ្វើបាតកម្មដោយសន្តិវិធីឡើយបាទនេះគឺសំខាន់មែនទែនដូច្នេះខ្ញុំអានតែមេត្រា17នេះគឺគ្រប់គ្រាន់ហើយបងប្អូនក្នុងការប្រាប់ថាសមត្ថកិច្ចអត់មានមកគម្រាមឬក៏មករំខានដល់បាតកោទេគឺត្រូវសម្រួលដល់ក្រុមបាតកោក្នុងការតស៊ូមតិដែលធានាដោយរដ្ឋធម្មនុញ្ញហើយធានាដោយច្បាប់ធ្វើបាតកម្មឥឡូវយើងមើលតើក្រុមប្រដាប់អាវុធបលិទ្ធិហ្នឹងទួនទាយខ្លះនៅក្នុងនេះគឺគេហៅថាការតបកិច្ចរបស់អាជ្ញាធរមានសមត្ថកិច្ចអំឡុងពេលបាតកម្មចំណុច3ណាហើយ3.1បើសិនមិនមានការធ្វើបាតកម្មនិងមានការហែកក្បួនលើផ្លូវសាធារណៈមន្ត្រីមូលដ្ឋានត្រូវសហការជាមួយមន្ត្រីនគរបាលនិងមន្ត្រីកងរាជអាវុធហត្ថដើម្បីធ្វើការកំណត់ផ្លូវសមស្របក្នុងការបញ្ជាកុំឲ្យមានការរំខានធ្ងន់ធ្ងរដល់ដំណើរការអាជីវកម្មសេវាកម្មពាណិជ្ជកម្មឬសកម្មភាពជំនួញផ្សេងៗមាត្រាទី15ចំណុច 3.2 អាជ្ញាធរត្រូវចាត់វិធានការការពារដល់ក្បួនបាតកម្មហើយមន្ត្រីជាតិជ្រេកដល់ការប្រព្រឹត្តទៅនៃការធ្វើបាតកម្មដោយសន្តិវិធីឡើយបន្ថែមលើសពីនេះទៅទៀតប្រសិនបើមានការស្នើសុំជំនួយពីអ្នកដឹកនាំធ្វើបាតកម្មដោយសន្តិវិធីអាជ្ញាធរត្រូវខិតខំឆ្លើយតបដើម្បីធានាសិទ្ធិធ្វើបាតកម្មដោយសន្តិវិធីនិងសេរីភាព
ញ្ចេញមតិរបស់បាតុករត្រូវបានរិះសាការពារនឹងមាត្រា17 ដល់ 18ដូចខ្ញុំអានបាញ់ណាចំណុច 3.3 អញ្ញាធោដែលត្រូវបានចាត់តាំងឲ្យរិះសាសម្រាប់ធ្នាប់នៅកន្លែងធ្វើបាតកម្មត្រូវស្លៀកពាក់ឯកសណ្ឋានឲ្យបានត្រឹមត្រូវព្រមទាំងមានស្លាកឈ្មោះនិងអត្តលេខសម្គាល់ខ្លួនមាត្រាទី19ចំណុច 3.4 អញ្ញាធោត្រូវប្រកាន់ខ្ជាប់នៅអត្តចរិតអត់ធ្មត់ដាច់ខាតចំពោះការធ្វើបាតកម្មហើយមិនត្រូវបំបែកការធ្វើបាតកម្មដែលមានការព្រមព្រៀងនោះទេរាប់ទាំងការព្រមព្រៀងដោយជាលក្ខឬការព្រមព្រៀងដោយអញ្ញាធោមិនបានឆ្លើយតបផងទោះជាយ៉ាងណាក៏ដោយក្នុងករណីបាតកម្មដោយសន្តិវិធីបានក្លាយទៅចំពោះហិង្សាអញ្ញាធោត្រូវចាត់វិធានការសមស្របដើម្បីទប់ស្កាត់អំពើហិង្សានិងបញ្ឈប់បាតកម្មនោះលើពីនេះទៅទៀតទោះជាបាតកម្មប្រព្រឹត្តទៅដោយសន្តិវិធីក៏ដោយក៏អញ្ញាធោអាចបញ្ឈប់បាតកម្មនោះបានដែរប្រសិនបើមិនបានគោរពតាមនីតិវិធីដាក់លិខិតជូនដំណឹងនោះអានឹងមាត្រា1920បាទខ្ញុំសូមអានប៉ុណ្ណឹងហើយបងប្អូនអាចអានបន្ថែមទៀតទាក់ទងនឹងទួលនីតិនិងកណនិកិច្ចរបស់មន្ត្រីដែលត្រូវតែរៀបចំសម្រួលណាដើម្បីឲ្យប្រជាពលរដ្ឋជាពិសេសយុវជននឹងអាចសម្ដែងសិទ្ធិសេរីភាពតបាជាមួយនឹងគោលនយោបាយរបស់ថ្នាក់ជាតិក្តីរបស់អង្គការក្តីឯកជនក្តីពួកនេះគឺជាលទ្ធិប្រជាធិបតេយ្យដែលប្រជាពលរដ្ឋជាពិសេសយុវជនគឺមានសិទ្ធិ exercise rights គឺបានន័យថាធ្វើនៅសិទ្ធិរបស់ខ្លួនដើម្បីអនាគតហើយនិងដើម្បីសង្គមរបស់ខ្លួនឲ្យមានសមធម៌ឲ្យមានការរីកចម្រើនប្រកបដោយសមភាពហើយនិងមានយុត្តិធម៌ទាំងអស់គ្នាអាចអានព័ត៌មាននេះហើយខ្ញុំនឹងដាក់ link ខាងក្រោមដើម្បីជា reference ដើម្បីជាទីអំណាចអំណាងផ្នែកផ្លូវច្បាប់ទាំងអស់គ្នាសូមអរគុណសូមអរគុណបាទ